ការសម្រេចបានសេចក្តីចម្រុងចម្រើនទាំងស្រុងចូររកឲ្យបានច្រើនតាមតែអ្នកអាចធ្វើទៅបានសំសុំឲ្យបានច្រើនតាមតែអាចធ្វើទៅបានបណ្ដាក់ទុនឲ្យបានច្រើនតាមតែអាចធ្វើទៅបានបរិច្ចាគឲ្យបានច្រើនតាមតែអាចធ្វើទៅបានអ្នកអាចសម្រេចបានសេចក្តីចម្រុងចម្រើនទាំងស្រុងអ្នកអាចមានគ្រប់យ៉ាងដែលអ្នកចង់បានដូចជាលុយកាក់និងរបស់របរផ្សេងៗ អ្នកអាចមានសេចក្តីរីករាយមានជោគជ័យហើយទៅថ្ងៃក្រោយអ្នកអាចមានលុយកាន់តែច្រើនទៅច្រើនទៅទាំងអស់នេះកើតមានឡើងបានលុះត្រាចិត្តរបស់យើងមានភាពស្ងប់ស្ងាត់បរិសុទ្ធសេចក្តីចម្រុងចម្រើនគឺត្រូវការបង្កើតឡើងដោយសភាពនៃចិត្តជាគោលការណ៍យ៉ាងសាមញ្ញដើម្បីទទួលបានសេចក្តីចម្រុងចម្រើនហើយរក្សាបានសេចក្តីចម្រុងចម្រើនជានិរន្តរ៍តទៅចូលគាត់ត្រាគោលដៅនៃសេចក្តីចម្រុងចម្រើនដែលអ្នកចង់បានធ្វើ ឲ្យបាននៅការប្រមូលសម័យបញ្ជាអាងឲ្យបានញឹកញាប់និងចំណាយពេលធ្វើសកម្មភាពឲ្យបានសមស្របសេចក្តីចម្រុងចម្រើននៅមិនមានសេរីភាពការមានលុយច្រើនមានប្រសើរជាងការមានលុយតិចការរកចំណូលបានច្រើនប្រសើរជាងការមានចំណូលបានតិចលុយបង្កើតជម្រើសក្នុងជីវិតហើយវាជួយបង្កើតសេរីភាពថ្មីៗនិងបញ្ចប់នៅទីសភាពនៃភាពក្រីក្រ យើងមិនគិតថាមានអ្នកបដិសេធនៅក្នុងរឿងនេះទេតែសំណួរដែលយើងទាំងអស់គ្នាលើកឡើងគឺតើយើងធ្វើដូចម្តេចដើម្បីទទួលបានលុយតើសេចក្តីចម្រុងចម្រើនចាប់ផ្ដើមនៅទីណាតើយើងត្រូវរកប្រភពរបស់វាយ៉ាងដូចម្តេចប្រសិនបើយើងចង់ធ្វើមានសេចក្តីចម្រុងចម្រើនឲ្យយើងដឹងថាយើងត្រូវតែចាប់ផ្ដើមពីកន្លែងណាមួយប៉ុន្តែតើយើងចាប់ផ្ដើមទៅទីណា ចម្លើយគឺងាយស្រួលណាស់សេចក្តីចម្រុងចម្រើនចាប់ផ្ដើមចេញពីគំនិតយើងត្រូវមានជំនឿថាយើងអាចរកបានបញ្ចុះបញ្ចូលខ្លួនឯងឲ្យខំប្រឹងប្រែងរកនៅហើយទទួលយកវាកាលណាវាមកដល់ទី2គឺត្រូវមានគំនិតជីវវិជ្ជមានដូចម្តេចដែលហៅថាគំនិតវិជ្ជមាននៅឆ្នាំ 1977 កាលដែលមកកំពុងផ្សព្វផ្សាយជំនួយរបស់គាត់លើកដំបូងគាត់ស្ថិតនៅ Boulder, Colorado ជាមួយមិត្តភក្តិរបស់គាត់មកស៊ីហ្គលពួកគេទាំងពីរនាក់ពពេញដោយធម្មពលអស្ចារ្យមកតែងតែជ្រើសរើសត្រាប់ធញ្ញជាតិមើមឈើឬឈើហើយនិយាយថាថ្ងៃណាមួយខ្ញុំនឹងមានក្រុមហ៊ុនតែមួយជាគូប្រជែងជាមួយនឹងក្រុមហ៊ុន Lipton ម្នាក់ៗតែងតែនិយាយថាប្រកបណាស់ប្រកបណាស់គាត់បានចាប់ផ្ដើមលក់តែរបស់គាត់បន្តិចម្តងបន្តិចម្តងទៅឲ្យហាងអាហារសុខភាព ក្រោយមកកើតបានចាប់ផ្ដើមពង្រីកវាឡើងហើយមិនយូរប៉ុន្មានកើតបានលក់វាទៅគ្រប់ទីផ្សារនៅអាមេរិកបច្ចុប្បន្ននេះយើងទាំងអស់គ្នាសុទ្ធតែស្គាល់យីហោរបស់កើតគឺតែស៊ីលីធែលស៊ីសនីងដែលជាក្រុមហ៊ុនមួយមានកម្មករច្រើនជាងគេនៅខេឡូរ៉ាដូតើមកមានចាប់ផ្ដើមពីលុយដែរឬទេតើកើតបានចាប់ផ្ដើមដោយមានរោងចក្រឬ ក្លែងធំធំដែរឬទេតើកើតមានក្រុមហ៊ុនធំធំនៅពីក្រោយកើតមានដែរឬទេតើកើតមានគំនិតអវិជ្ជមានដែរឬទេចម្លើយនៅសំណួរទាំងបួននោះគឺទេកើតបានចាប់ផ្ដើមឈានទៅភាពចម្រុងចម្រើនយ៉ាងនេះដោយសារគំនិតនិងជំនឿយ៉ាងមោះមុតរបស់កើតអ្នកត្រូវចាប់ផ្ដើមចេញពីគំនិតមួយហើយត្រូវបណ្ដោះនឹងស្រឡាញ់វាឲ្យដូចជាទៀះសកលម្នាក់ដែរវានឹងលូតលាស់ឡើង អ្នកនឹងមានគំនិតផ្សេងៗទៀតនៅក្នុងចិត្តរបស់អ្នកដែលគំនិតទាំងនោះនឹងប្រាប់អ្នកអំពីរបៀបដែលអ្នកអាចធ្វើទៅបានបន្ទាប់មកទើបអ្នកធ្វើវាសៀវភៅគំនិត Era Hayes ជាអាជ្ញាធររំងមេអ្នកនៃប្រទេសរបស់យើងអំពីការកើតជាវិជ្ជមានបានលើកឡើងថាអ្វីៗទាំងអស់ចាប់ផ្ដើមពីគំនិតគំនិតជាមជ្ឈមណ្ឌលសុវត្ថិភាពជាកាមេរ៉ាជាវ៉ែនតាការពារកម្ដៅថ្ងៃវាលះបងជាបងរំរបួសជាអ្នកលាងចានស្វ័យប្រវត្តិ កើតបានបន្តលើកឡើងថាយើងគួរតែមានគំនិតមួយរៀងរាល់សប្តាហ៍ជារៀងរាល់ឆ្នាំកើតសរសេរគំនិតរបស់កើតតាមលំដាប់ទី1រហូតដល់50ពីរជាលទ្ធផលកើតតែងតែបានគំនិតថ្មីៗចំនួន50ពីររៀងរាល់ឆ្នាំកើតមានសកម្មវិធីក្នុងចិត្តរបស់កើតក្នុងការបង្កើតគំនិតឆ្នៃប្រឌិតមួយរាល់សប្តាហ៍អស់រយៈពេល30ឆ្នាំកើតបានក្លាយជាមនុស្សល្បីល្បាញបំផុតនិងវាជានិងគាត់ជាវាគ្មិនដ៏អស្ចារ្យម្នាក់ដែលឲ្យ តែអ្នកណាបានស្ដាប់ហើយប្រកាសជាមិនអាចភ្លេចបានយើងគិតថាវាជាគំនិតល្អយើងគួរតែយកសៀវភៅគំនិតទៅជាមួយយើងជាប់ជានិច្ចគំនិតមានការប្រែប្រួលមួយនាទីដំបូងវាគ្រប់គ្រងចិត្តរបស់យើងតែមួយនាទីក្រោយមកវា
រសាយបាត់ទៅដូច្នេះដើម្បីឲ្យប្រកាសយើងត្រូវគាត់ត្រាវិទុកនៅពេលណាដែលអ្នកគិតឃើញភ្លាមការបង្កើតសហគ្រិនប្រសិនបើអ្វីៗដែលយើងបានរៀបចំរៀបរាប់មកដល់ត្រឹមនេះអាចជួយឲ្យអ្នកចាប់ផ្ដើមមុខជំនួញដល់ខ្លួនឯងបាននោះមានន័យថាអ្នកកំពុងតែដើរផ្លូវត្រូវចូលពិនិត្យមើលវិធីដូចតទៅនេះប្រសិនបើអ្នកជាសហគ្រិនម្នាក់អ្នកមានគំនិតជាវិជ្ជមានថាអ្នកកំពុងបង្កើតសហគ្រាសឲ្យចេញជារូបរាងពិតប្រាកដប្រសិនបើអ្នកជាបុគ្គលស៊ីប្រាក់ខែម្នាក់អ្នកកំពុងធ្វើការឲ្យនរណាម្នាក់ឲ្យបុគ្គលនោះគឺជាមនុស្សដែលមានគំនិតវិជ្ជមាននិងកំពុងទទួលបានរង្វាន់ហេតុអ្វីអ្នកមិនធ្វើជាមនុស្សដែលមានគំនិតដូចខ្លួនឯងជាលក្ខណៈប្រវត្តិសាស្ត្រអ្នកដែលមានសេចក្តីចម្រុងចម្រើនពិតប្រាកដទល់តែអ្នកនោះជាម្ចាស់សហគ្រាសមានន័យថាអ្នកដែលប្រថុយគ្រោះថ្នាក់ក្នុងដំណើរការមុខជំនួញទោះបីជាវាជំនួញតូចតាចឬជាក្រុមហ៊ុនជាដៃគូក៏ដោយបច្ចុប្បន្ននេះអ្នកបង្កើតសហគ្រាសគឺជាអ្នកផ្ដល់នូវគំនិតទៅឲ្យក្រុមហ៊ុនមួយហើយក្រុមហ៊ុននោះធ្វើការផលិតលក់និងចែកចាយផលិតផលហើយដល់ឲ្យបុគ្គលនោះនៅការងារមួយមានន័យថាគាត់ទទួលបាននូវប្រាក់ខែប្រាក់កម្រៃចំពោះការគំនិតច្នៃប្រឌិតរបស់គាត់ឧទាហរណ៍នៅក្នុងក្រុមហ៊ុន 3M Electric Autofry ចេះតែបាត់ឯកសាររបស់គាត់គាត់ជាមនុស្សគ្មានរបៀបនិងមិនអាចរក្សាកំណត់ត្រាដែលគាត់បានសរសេរឲ្យបានជាប់លាប់គាត់បានរកឃើញថាក្រុមហ៊ុនរបស់គាត់បានវិនិយោគការដែលមិនល្អល្អន់ Autofry បានដាក់តម្រូវការរបស់គាត់នឹងកាលនោះជាមួយគ្នាហើយមានគំនិតថ្មីមួយឡើងពួកគេបានសាកល្បងវាអស់រយៈពេលជាមួយឆ្នាំទៅនៅក្នុងក្រុមហ៊ុន M3 មុននឹងបញ្ចូលវាទៅកាន់ទីផ្សារផលិតផលនោះហៅថា Post-it ដោយសារការផ្ដល់គំនិតនេះដល់ក្រុមហ៊ុនលោក Arthur Fry ទទួលបានប្រាក់ចំណេញ 1% អស់មួយជីវិតរបស់គាត់ក្នុងមួយឆ្នាំមួយឆ្នាំ M3 លក់ Post-it អស់ចំនួនជាង100លានហើយ Arthur Fry ទទួលបាន1លានដុល្លារក្នុងមួយឆ្នាំអ្នកអាចធ្វើដូចគ្នាឬធ្វើឲ្យប្រសើរជាងនេះទៅទៀតកាលពីមុនប្រសិនបើយើងមានគំនិតមួយយើងត្រូវតែបង្កើតវាឲ្យចេញជាផលិតផលហើយចែកចាយវារួមទាំងការផ្សាយពាណិជ្ជកម្មផងបច្ចុប្បន្ននេះយើងទុកឲ្យក្រុមហ៊ុនជាអ្នកដំណើរការហើយយើងចាំតែទទួលប្រាក់ជាថ្មីនិងតម្លៃនៃគំនិតរបស់យើងយើងទាំងអស់គ្នាសុទ្ធតែមានគំនិតតាមការប្រមាណបានឲ្យដឹងថាជាមជ្ឈមមនុស្សម្នាក់មាន100គំនិតក្នុងមួយថ្ងៃអ្វីដែលយើងត្រូវធ្វើគឺគាត់ត្រាគំនិតទាំងនោះទុកហើយសារវានៅក្នុងទូឯកសារឬក្នុងកុំព្យូទ័រចូលចាត់ជាអតិភិបហើយផ្ដោតទៅលើគំនិតណាមួយដែលល្អបំផុតហើយធ្វើការសម្រេចចិត្តក្នុងការអនុវត្តបន្តមកទៀតទើបផ្ដោតទៅលើគំនិតផ្សេងៗទៀតដែលនៅសល់ជាបន្តបន្ទាប់ត្រូវចាប់ផ្ដើមអនុវត្តពីគំនិតដែលមានលក្ខណៈងាយស្រួលបំផុតនិងមានប្រាក់ចំណេញច្រើនបំផុតមុនគេប្រាក់ចំណេញនឹងធ្វើឲ្យអ្នកអាចដំណើរការគំនិតផ្សេងៗទៀតបានគំនិតមាននៅគ្រប់ទីកន្លែងអ្នកឆ្នៃម៉ូតសក់ម្នាក់មានអារម្មណ៍ថាគាត់នឹងទីរករបស់គាត់មិនមានសុវត្ថិភាពទេពេលដែលកំពុងស្ថិតក្នុងរថយន្តគាត់ថាប្រសិនបើអ្នកបើកបបផ្សេងទៀតបានដឹងថាគាត់មានទីរកក្នុងឡានពួកគេនឹងមានអារម្មណ៍ដូចគាត់ដែរហើយមានការប្រុងប្រយ័ត្នកាន់តែខ្លាំងឡើងដូច្នេះគាត់មានគំនិតបង្កើត sticker តូចមួយដើម្បីរំលឹកពួកគេsticker នោះសរសេរថាមានទីរត់នៅក្នុងឡានគាត់បានដាក់ sticker នៅលើបង្អួចផ្នែកខាងក្រោយអស្ចារ្យណាស់វាដំណើរការបានល្អស្ត្រីរូបនោះបានប្រាប់ខ្លួនឯងថាប្រសិនបើវាអាចដំណើរការបានសម្រាប់គាត់វានឹងក៏អាចដំណើរការបានសម្រាប់អ្នកដទៃដែរគាត់បានទៅកាន់ JC Penny ហើយគាត់លក់គំនិតរបស់គាត់បានទទួលផុតសំណាងរៀងរាល់ខែដោយសារតែគំនិតនោះអតិថិជនម្នាក់របស់ម៉ាកមានការខ្វល់ខ្វាយដោយសារតែមនុស្សយើងងាយនឹងរងគ្រោះខ្លាំងកាលណាខូចឡាននៅលើមហាវិថីពេលនោះអ្នកដែលមានបំណងប្រព្រឹត្តបទឧក្រិដ្ឋអាចនឹងឆ្លៀតឱកាសបានដូច្នេះគាត់បានបង្កើតសញ្ញាតូចមួយដើម្បីបង្ការក្នុងករណីត្រូវការការជួយបន្ទាន់សញ្ញានោះដាក់ថាហៅប៉ូលីសគេបានលក់វាក្នុងតម្លៃ$6គាត់ក៏បានទទួលប្រាក់ចំណេញដោយសារគំនិតរបស់គាត់ដូចគ្នាដូចដែលយើងបានពោលមកហើយគំនិតមាននៅគ្រប់ទីកន្លែងជួនកាលវាអាចផុសចេញពីអ្វីដែលអ្នកកំពុងធ្វើកាលពី40ឆ្នាំមុនមានស្ត្រីម្នាក់នៅរដ្ឋ California បានទៅជួបគូនប្រុសរបស់គាត់ដែលជាអ្នកស្រាវជ្រាវវិទ្យាសាស្ត្រល្បីឈ្មោះម្នាក់អាយុ30
គាត់បាននិយាយថា Jonas បងប្រុសរបស់ឯងស្លាប់ដោយសារជំងឺសិតដៃជើងហេតុអ្វីក៏កូនមិនស្រាវជ្រាវរកថ្នាំព្យាបាលជំងឺនេះគាត់បានសម្លឹងមើលមកម្ដាយព្រមទាំងពោលថាម៉ាក់ខ្ញុំមិនដែលគាត់ថាវាជាការទទួលខុសត្រូវរបស់ខ្ញុំឬជាការបញ្ញាចិត្តរបស់ខ្ញុំឡើយប៉ុន្តែខ្ញុំស្រឡាញ់បងប្រុសរបស់ខ្ញុំជាងខ្លួនខ្ញុំទៅទៀតដូច្នេះខ្ញុំត្រូវតែធ្វើវាឡើងគាត់បានបន្តធ្វើការងារ24ម៉ោងក្នុងមួយថ្ងៃ7ថ្ងៃក្នុងមួយសប្តាហ៍រហូតដល់តែគាត់អាចបង្កើតវ៉ាក់សាំងការពារបានដំណាក់កាលទាំង12ដើម្បីឈានទៅកាន់ភាពចម្រុងចម្រើនយើងបាននិយាយអំពីអ្វីដែលគាត់តែគេហៅថាភាពចម្រុងចម្រើននឹងថាតើវាកើតឡើងនោះម្ដេចដោយសារគំនិតវិជ្ជមានពេលនេះយើងនឹងនិយាយអំពីដំណាក់កាល12យ៉ាងដើម្បីឈានទៅកាន់វាជំហានទី1មានត្រូវផ្ដោតទៅលើបញ្ហាប្រសិនបើយើងទាំងអស់គ្នាសម្លឹងរកមើលបញ្ហានោះយើងនឹងឃើញបញ្ហាប្រសិនបើអ្នកងាកទៅមើលភាពក្រីក្រនោះអ្នកនឹងគិតអំពីភាពក្រីក្រមកទៅមកអ្វីដែលអ្នកនឹងទទួលបានគឺក្រីក្រកាន់តែខ្លាំងឡើងខ្លាំងឡើងភាពក្រីក្រមានន័យថាអ្នកមិនអាចបំពេញតាមតម្រូវការរបស់គ្រួសារអ្នកមានន័យថានៅពេលកង់រថយន្តរបស់អ្នកត្រូវបែកអ្នកមិនអាចរកបានកង់ថ្មីមកជំនួសមានន័យថាបរិខាជំនួយមិនគ្រប់គ្រាន់ចំពោះអ្នកទេអ្នកខ្វះខាតផ្នែកអរញ្ញវត្ថុសម្រាប់ផ្ដល់ឲ្យកូនរបស់អ្នកក្នុងការរៀនសូត្រមានន័យថាអ្នកមិនអាចសុំច្បាប់សុខឈប់សម្រាកហើយអ្នកមិនអាចធ្វើដំណើរទៅជួបក្រុមគ្រួសាររបស់អ្នកនៅថ្ងៃឈប់សម្រាកបានទេការគិតនិងការខ្លាចជាអ្នកមានណាប៉ូឡេអង ஹீ លបានមានប្រសាសន៍ថាកាលណាយើងមានទ្រព្យច្រើននោះទ្រព្យសម្បត្តិរបស់យើងនឹងកាន់តែកើនឡើងជាលំដាប់ជំហានទី2ការគិតផ្ដោតទៅលើភាពចម្រុងចម្រើនមុនពេលដែលអ្នកបានទទួលភាពចម្រុងចម្រើនចូលចងចាំថាភាពចងងំចម្រើនគឺជាឥរិយាបថមួយមុននេះបន្តិចមានរំជួយដីមួយនៅរដ្ឋកាលីហ្វ័រញ៉ាចំកន្លែងដែលយើងរស់នៅកុមារជនីដែលបានមានអាយុ5ឆ្នាំបានរត់សម្ដៅចូលមកមន្ទីរពិការរំជួយដីដែលរបស់វាបានមានប្រសាសន៍ថាជនីមុននេះបន្តិចឯនៅឯណាកុមារនោះបានឆ្លើយថាខ្ញុំនិយាយការពិតម៉ាក់ខ្ញុំមិនបានធ្វើវាទេយើងចូលចិត្តរឿងរបស់ក្មេងតូចចូនីពីព្រោះរឿងនេះបានបង្ហាញថាអរិយាបថរបស់វាត្រូវបានបង្កើតឡើងជាវិជ្ជមានវាបានកើតឡើងដើម្បីឲ្យគេស្ដីបន្ទោសមិនថាមានរឿងអ្វីកើតឡើងឬសុំបីតែជួយផែនដីក៏ដោយដូច្នេះហើយទើបវាបង្កើតស្ថានភាពមួយដែលវាចង់ជៀសវាងម្យ៉ាងវិញទៀតអរិយាបថត្រឹមត្រូវអាចបង្កើតឲ្យមានភាពចងងចម្រើនបានឧទាហរណ៍នៅដើមសតវត្សរ៍ដំបូងការដុកទ័រអាម៉េតហេមឺបែកមានអាយុ21ឆ្នាំនិងកំពុងសិក្សានៅសាលាពេទ្យមានមហន្តរាយមួយបានកើតឡើងចំពោះគ្រួសាររបស់គាត់ឪពុករបស់គាត់ដុកទ័រជូលឺសហាមឺមានហ្វាម៉ាស៊ីមួយតែក្រោយមកឪពុករបស់គាត់ត្រូវបានគេចោទប្រកាន់ថាជាអ្នកពន្លូតកោតហើយធ្វើឲ្យស្ត្រីម្នាក់ស្លាប់ឪពុករបស់គាត់ត្រូវបានគេកាត់ឲ្យជាប់ទោសជាប់ពន្ធនាគារភ្លាមៗអាម៉ាន់ត្រូវប្រឈមមុខជាអ្នកស្នងហ្វាម៉ាស៊ីគាត់នៅសល់តែ2ឆ្នាំទៀតទើបជាប់សញ្ញាបត្រហើយគាត់នឹងមិនអាចបន្តការសិក្សាបានទៀតទេប៉ុន្តែអាម៉ាត់មិនបានផ្ដោតទៅលើបញ្ហានោះទេផ្ទុយទៅវិញគាត់បានសម្លឹងមើលជុំវិញឃើញថាវិធីទៅកាន់ភាពចម្រុងចម្រើនមានលក្ខណៈទូលំទូលាយសម្រាប់គាត់ស្រាគឺជាផលិតផលដែលប្រជាជនចង់បានហើយហាមឺដឹងថាស្រាខ្ញីជាតម្រូវការសម្រាប់ផលិតផលសម្រាប់ផលិតស្រាជីនគាត់បានធ្វើការផ្សព្វផ្សាយដល់ទីផ្សារអំពីស្រាខ្ញីហើយរកបាន2លានដុល្លារសម្រាប់គម្រោងរបស់គាត់មួយនេះភ្លាមនេះគាត់បានជួលមេធាវីម្នាក់ឲ្យតវ៉ារឿងក្តីរបស់ឪពុករបស់គាត់ហើយបានដោះលែងឪពុករបស់គាត់ចេញពីធនាគារអាម៉ែតនៅតែទទួលខុសត្រូវចំពោះហ្វាម៉ាស៊ីបន្ទាប់ពីបិទទ្វារហាងគាត់បានត្រឡប់ទៅផ្ទះនៅពេលយប់ហើយខំសិក្សាពី8:00រហូតដល់1:00ព្រឹកគាត់មិនអាចទៅរៀនបានទេតែគាត់បានជួលនិស្សិតម្នាក់ឲ្យគាត់ត្រាឲ្យគាត់នៅបំណាច់ឆ្នាំគាត់បានធ្វើតេស្តគ្រប់មុខវិជ្ជាទាំងអស់ហើយទទួលបានលេខ1ក្នុងផ្នែកវិទ្យាសាស្ត្រនៅមហាវិទ្យាល័យកូឡំបេវិជ្ជាបណ្ឌិតហាមមើលដវ័យក្មេងម្នាក់ចង់អនុវត្តវិជ្ជាពេលរបស់គាត់ប៉ុន្តែគាត់ត្រូវរាំងស្ទះម្ដងទៀតដោយសារការលំបាកគាត់ត្រូវចំណាយពេលវេលា6ខែមុននឹងអាចត្រូវប្រាវិជ្ជាពេលរបស់គាត់នៅមន្ទីរពេទ្យ Bellevue តើគាត់ត្រូវធ្វើនៅចន្លោះនេះពេលនេះមែនទេឪពុករបស់វិជ្ជាបណ្ឌិតហាមមើលដែលជាជនជាតិរុស្ស៊ីនិងជាជនជាតិកុម្មុយនីសម្នាក់បានប្រាប់ហាមមើលថាគាត់ឮដំណឹងថានៅប្រទេសរុស្ស៊ីប្រជាពលរដ្ឋកំពុងស្លាប់ដោយជំងឺក្រុនដូច្នេះហាមមើលបានយកថ្នាំពេទ្យទៅកាន់ប្រ
Peteh rusi hitam rujuk kepala nengrot leng. Peteh doa peteh rusi hitam kadang tahap rujuk. Porat men-men kumpung selap doa jumlah kerumte. Tapi tu itu bengkul selap doa saka or klien. Hammer man cumnai oh cicaran lian dolar. Damai tinh selai selai nam tu peteh rusi. Tung ber bap ni tua kat tu ban katik tinh terlebi. Lop Lenin. Nepai dah buat keiban cuma kini Lenin memperap ham mafa perteh Rusia terka tak tersemrap dam nam neng terka penyekam dan bayi nam cuma cuma yang haman ham Lenin ban mem proses tak cuma terka ni cuma ini men terka bici bandete ham ban terlop terpilih bayi hai ban tercuk cuma Henry Ford ban perap Ford tak nyom trong ban tractor đâm bay vô tới Protein Rusi Ford ban hau hammer tha chi nè vô chật vô thầm chun chiết xô viết hơi ban prap kết ỏi thôi chênh hammer ban mục kết nơi ti hơi tụ sơ tha tụ bay chi Ford cũng tại lỗ rốt yon ban chran có đòi tại kết cũng miên bành hà trong ca lỗ tractor tại kết tới tới video kết ban trlop tới vinh hơi nhiy tha lục Ford khnhom đâng tha lục mình vô chật nè lệ nè sông công niyom thế ខ្ញុំ ជា អ្នក ជំនួញ សេរី ម្នាក់ ដូច្នេះ ខ្ញុំ នឹង ធ្វើ ជំនួញ ជាមួយ លោក ប្រសិន បើ អ្នក លោក ត្រាក់ទ័រ ឲ្យ ខ្ញុំ 2 ខ្ញុំ នឹង ទិញ ឡាន 1 ពី លោក បន្ថែម ជានិច្ច Ford បាន យក ព្រម ក្នុង រឿង នេះ Hammer បាន ទិញ ត្រាក់ទ័រ នាំ យក ទៅ ប្រទេស រុស្ស៊ី ជនជាតិ រុស្ស៊ី បាន ប្រើ ត្រាក់ទ័រ ដើម្បី បង្កើន ផល ចិញ្ចឹម ប្រជា ពលរដ្ឋ ជា ធ្នូ មក វិញ Hammer បាន ទទួល នៅ សម្បត្តិាន ពាណិជ្ជកម្ម ដ៏ធំ ចំនួន 38 កន្លែង កើត កំពុង តែ ឈាន ទៅ កាន់ ដំណាក់កាល ខ្លាយ ទៅ ជា មហា សេដ្ឋី ជា ថ្មី ម្ដង ទៀត ការ លំបាក បាន ធ្វើ ឲ្យ កើត រឿង ស្ទះ បន្ទាប់ ពី ឡើង កាន់ អំណាច Stalin បាន លុប ចោល នៅ រាល ការ សម្បត្តិាន ទាំង អស់ ហើយ បាន ឲ្យ Hammer ចាក់ ចេញ ឲ្យ ផុត ពី ប្រទេស រុស្ស៊ី ក្នុង រយៈ ពេល 24 ម៉ោង វិជា បណ្ឌិត Hammer បាន ធ្វើ ដំណើរ ជា ចុង ក្រោយ មួយ មុន ពេល ដែល កើត ចាក់ ចេញ តើ កើត អាច យក ទៅ ជា មួយ កើត ដែលរទេ នៅ ការ ងារ សិល្បៈ ចាស់ ក្នុង សម័យ អតិរេក និយម ដែល កើត បាន ប្រមែ ប្រមូល ជុំវិញ ប្រទេស រុស្ស៊ី Stalin និង ជនជាតិ សង្គម និយម ស្អប់ របប នេះ ណា ដូច្នេះ សំណើ របស់ កើត ត្រូវ បាន គេ អនុម័ត ឲ្យ Hammer បាន មក ដល់ ទី ក្រុង New York ដោយ នាំ ជាមួយ នៅ វត្ថុ សិល្បៈ ទាំង នោះ កើត បាន យក វា ទៅ កាន់ សារៈ មន្ទី សិល្បៈ ប៉ុន្តែ ពួក គេ មិន អាច មាន លុយ គ្រប់ គ្រាន់ ក្នុង ការ ទិញ វត្ថុ សិល្បៈ ទាំង អស់ នោះ ទេ កើត បាន ស្នើ សុំ ឲ្យ ពួក គេ រៀប ចំ ជា តាំង ពី ពួក មួយ ឡើង តម្លៃ សម្បត្តិ ចូល ទស្សនា គឺ 50 សេន ហើយ កើត នឹង ចែក ពាក កណ្ដាល ម្នាក់ ជាមួយ សារមន្ត្រី Vector ដែល ជា បង ប្រុស របស់ Aman បាន មាន ប្រសាសន៍ ថា នេះ គឺ ជា ដំណាក់កាល សេដ្ឋកិច្ច ធ្លាក់ ចុះ តើ អ្នក ណា មាន លុយ និង ចំណាយ សម្រាប់ ទស្សនា ការ តាំង ពី ពួក សិល្បៈ វិជា បណ្ឌិត Hammer បាន មាន ប្រសាសន៍ ថា មិន ថា សេដ្ឋកិច្ច លំបាក យ៉ាង ណា នោះ ទេ ប្រជា ពលរដ្ឋ តែង តែ មាន ប្រាក់ បន្តិច បន្តួច សម្រាប់ ចំណាយ ជា ពិសេស គឺ សម្រាប់ ការ កម្សាន្ត អស្ចារ្យ ណាស់ ការ តាំង ពីព្រោះ បាន ទទួល ជោគជ័យ យ៉ាង ខ្លាំង ដោយ មាន មនុស្ស រាប់ លាន បាន ចូល ទស្សនា ក្នុង រយៈ ពេល តែ 2-3 សប្តាហ៍ ប៉ុណ្ណោះ Hammer ដែល បាន ខ្សែ ទុន ដោយ សារ លោក Stalin ខ្លាច ជា មហា សេដ្ឋី ជា ថ្មី ទាំង ក្នុង កលតិសៈ ល្អ និង កលតិសៈ មិន ល្អ គំនិត ធ្វើ ឲ្យ យើង ខ្លាច ជា មហា សេដ្ឋី ជប់ អះ អាង រើរើ ជប់ ឲ្យ បាន ក្នុង រយៈ ពេល 1 ខែ ខ្ញុំ មាន គំនិត ដែល មាន កម្លៃ 1 លាន ដុល្លារ ខ្ញុំ អាច ធ្វើ ឲ្យ វា ខ្លាច ជា ការ ពិត សម្រាប់ ខ្ញុំ បាន នៅ ពេល នេះ គំនិត វិជ្ជមាន បែប នេះ នឹង ជំរុញ អត្តញ្ញាណ របស់ អ្នក ឲ្យ បង្កើត ចេញ ជា សកម្មភាព ឡើង ឥរិយា បថ ថ្កុំ ថ្កើង តែ ដូច នេះ ជានិច្ច អ្វី ដែល យើង ទទួល បាន អំពី សាច់ រឿង របស់ លោក វិជ្ជា មនុស្ស Hammer គឺ គាត់ ជា មនុស្ស ដែល មាន ឥរិយា បថ ថ្កុំ ថ្កើង គ្មាន អ្វី អាច រារាំង គាត់ មិន ឲ្យ ថ្កុំ ថ្កើង បាន ទេ ភាព ជំរុង ចម្រើន របស់ គាត់ មិន អាច មក ដោយ សារ ការ ពឹង ផ្អែក ទៅ លើ អ្នក ដទៃ បាន នោះ ទេ គឺ បាន មក ពី គំនិត របស់ គាត់ ទាំង ស្រុង ដោយ សារ ឥរិយា បថ របស់ គាត់ គាត់ តែង តែ បដិសេធ ជានិច្ច មិន ទទួល ស្គាល់ នៅ ការ បរាជ័យ ឬ សូម្បី តែ ការ បាក់ ទឹក ចិត្ត ក៏ គ្មាន ដែរ មាន ពេល រឹប មិន អស់ ដែល Hammer បាន ធ្លាក់ ចុះ ដោយ សារ តែ កលតិសៈ មិន អាច ចំណត់ ផល អ្នក ដទៃ អាច នឹង ផ្ដោត តែ ទៅ លើ បញ្ហា របស់ គេ ប៉ុន្តែ Hammer គឺ ផ្ដោត ទៅ លើ ដំណោះ ស្រាយ គាត់ ដឹង ថា គាត់ នឹង ធំ ថ្កើង ឡើង វិញ បាន ដោយ ហេតុ ថា Hammer មាន គំនិត ធំ ថ្កើង ជានិច្ច ទើប ធ្វើ ឲ្យ គាត់ មាន ជីវិត ធំ ថ្កើង បាន គាត់ បាន រស់ រហូត ដល់ អាយុ 93 ឆ្នាំ គាត់ គឺ ជា វិជ្ជា បណ្ឌិត ជា អ្នក ជំនាញ ជា អ្នក ប្រមូល វត្ថុ សិល្បៈ ជា អ្នក ស្រឡាញ់ មនុស្ស ជាតិ និង ជា អ្នក បម្រើ ពិភព លោក ដំណាក់កាល ទី 3 ក៏ មាន ជំនឿ លើ
ពេលលំបាកមនុស្សយើងមានការរៀងស្ទះផ្នែកសេដ្ឋកិច្ចដោយសារតែជំនឿរបស់ខ្លួនប្រសិនបើយើងព្រួយបារម្ភថានឹងមានអតិផរណាឬបរិភរណាឥរិយាបថរបស់យើងនឹងផ្ដល់ឲ្យយើងបាននូវការលំបាកដោយសារតែអតិផរណាឬបរិភរណានោះមិនមែនជាពេលវេលាលំបាកនោះទេតែវាគឺជាឥរិយាបថមិនល្អមួយមិនថាអ្វីអ្វីមានការលំបាកយ៉ាងណាឡើយអ្នកមិនអាចចេះតែបណ្ដោយវាឲ្យប៉ះពើឬរំខានដល់អ្នកដទៃអ្នកមានកម្មវិធីខ្លួនឯងដើម្បីរក្សាការរំពឹងទុកនិងជំរុញឲ្យមានពេលវេលារីកចម្រើនទៅមុខប្រសិនបើអ្នករក្សាបាននូវឥរិយាបថប្រតទៅលើពេលវេលារីកចម្រើនអ្នកនឹងមានការរីកចម្រើនក្នុងពេលឆាប់ឆាប់ចិត្តគំនិតនិងការស្រមើស្រមៃរបស់យើងអាចជួយយើងគំធឹងបានទោះជាពេលលំបាកក៏ដោយនៅក្នុងការធ្វើជំនួយអ្នកត្រូវខំប្រឹងឲ្យកាន់តែខ្លាំងថែមទៀតក្នុងអំឡុងពេលដែលអ្នកសេដ្ឋកិច្ចកំពុងធ្លាក់ចុះក្នុងអំឡុងពេលដែលសេដ្ឋកិច្ចកំពុងធ្លាក់ចុះវាម៉ាហ្គារីតបានពង្រីកសាខាសន្តាគមន៍របស់គាត់ថែមទៀតចំណែកឯក្រុមហ៊ុនដតីវិញគឺកំពុងតែដកថយក្នុងអំឡុងពេលនេះគាត់បានពង្រីកក្រុមហ៊ុនរបស់គាត់ទ្វេដង1-2គាត់មានទស្សនៈថាក្នុងគ្រាដែលអ្នកដតីផ្សេងទៀតកំពុងតែរលាយឬរំសាយបុគ្គលិកគាត់នឹងជ្រើសរើសពួកគេបានក្នុងតម្លៃមួយទៀតហើយជាមនុស្សល្អល្អនៅក្នុងអំឡុងពេលសេដ្ឋកិច្ចធ្លាក់ចុះក្រុមហ៊ុនអាកាសចរដែលថាបានបន្ថែមចំនួនយន្តហោះរបស់ខ្លួនទ្វេដងពួកគេបានប្រាប់បុគ្គលិករបស់ខ្លួនថាយើងនឹងនៅតែរក្សាអ្នកទាំងអស់គ្នាឲ្យនៅធ្វើការរដែលពេលនោះអ្នកយោជិតទាំងឡាយមានការរីករាយនិងថ្លែងអំណរគុណយ៉ាងខ្លាំងដូច្នេះពេលវេលាដែលលំបាកនោះគឺគ្មានអ្វីលំបាកជាងចិត្តរបស់យើងនោះទេកាលណាអ្នកផ្លាស់ប្ដូរការគិតរបស់អ្នកនោះអ្នកនឹងអាចកែប្រែគុណភាពនៃជីវិតរបស់អ្នកមិនថាមានអ្វីកើតឡើងចំពោះសេដ្ឋកិច្ចនោះទេដំណាក់កាលទី4ធ្វើខ្លួនឯងទទួលនៅការភាពរីកចម្រុងចម្រើនមនុស្សជាច្រើនគិតខំធ្វើការងារគ្រប់យ៉ាងពីមួយថ្ងៃទៅមួយថ្ងៃហើយពួកគេអាចរកចំណូលបានគ្រាន់តែទប់ទល់ក្នុងជីវភាពប៉ុណ្ណោះពួកគេមិនបានដឹងថាមានលុយរាប់លាននៅក្នុងលោកនេះកំពុងតែរងចាំពួកគេនោះទេប្រសិនបើយើងចង់មានភាពរុងរឿងប្រការសំខាន់គឺយើងមិនត្រូវគិតតែមួយផ្លូវនោះទេការគិតបែបនេះអាចមានន័យថាយើងគិតអំពីខ្លួនឯងត្រឹមតែជាវាគ្មិននិងត្រឹមតែជាអ្នកនិពន្ធតែប៉ុណ្ណោះតែឧបមាថាឱកាសនៃការរកលុយកើតមានភ្លាមៗប្រសិនបើយើងគិតត្រឹមតែយើងជាអ្នកណាម្នាក់មួយគត់យើងនឹងបាត់បង់ឱកាសនោះយើងមើលងាយចំពោះគំនិតខ្លួនឯងពីព្រោះតែការងារនោះមិនជំនាញសម្រាប់យើងជាសំណុំពររបស់យើងគឺអ្នកត្រូវចាប់ផ្ដើមគំនិតពីជំនាញរបស់អ្នកថាជាអ្នកកំពុងតែឈានទៅរកភាពរុងរឿងអ្វីដែលជួយជំរុញដំណើរការរបស់អ្នកទៅកាន់គោលដៅនោះគឺជាអ្វីដែលអ្នកគួរតែយកចិត្តទុកដាក់ជាមួយទូព្យាយាមគ្រប់គ្រងជីវិតរបស់អ្នកអារម្មណ៍និងចិត្តរបស់អ្នកនិងរបៀបសាឡបងលក្ខណៈលក្ខណ្ឌនានាដោយពាក្យចាស់មួយពោលថាអ្នកមានកាន់តែមានទៅអ្វីដែលយើងត្រូវធ្វើគឺគិតអំពីការមានដំណាក់កាលទី5ភាពរុងរឿងរបស់ខ្ញុំធ្វើឲ្យអ្នកដតីកាន់តែប្រសើរឡើងមនុស្សមួយចំនួនខ្លាចមិនហ៊ានធ្វើឲ្យខ្លួនឯងខ្លាចជាមនុស្សរុងរឿងនោះទេដោយសារតែពួកគេគិតថាភាពរុងរឿងដែលគេទទួលបាននោះគឺជាការយកពីមាត់ពីកអ្នកដតីប្រសិនបើខ្ញុំយកច្រើនពេកអ្នកដតីនឹងយកបានតិចនៅពេលដែលកុំព្យូទ័រត្រូវបានបង្កើតឡើងម្នាក់បានខ្លាចថានឹងនាំឲ្យប៉ះពាល់ដល់ការងាររបស់ពួកគេតាមពេលកុំព្យូទ័របានបង្កើតការងារឲ្យមនុស្សកាន់តែច្រើនហើយធ្វើឲ្យការងារកាន់តែរីកចម្រើនពេលនោះគឺមិនមែនធ្វើឲ្យមនុស្សមានការងារកាន់តែតិចនោះទេនេះមិនមែនជាប្រភេទនៃការគិតដែលយើងភ័យច្រើនបានគិតការនៅជាកុមារថាប្រសិនបើយើងទទួលបានអ្វីដែលល្អនោះអ្វីដែលអាក្រក់នឹងត្រូវកើតឡើងចំពោះយើងវិញដើម្បីជាធ្នូយើងបានគិតថានៅសកលលោកមានការទូទាត់គ្នារវាងភាពល្អនិងអាក្រក់ប្រសិនបើយើងមានលុយមួយកាក់សម្រាប់ចំណាយហើយម្នាក់ចង់មានការ៉េមមួយដបនោះគឺមានតែមនុស្សម្នាក់គត់ដែលអាចទិញបាន Buckminster Fuller បានបង្រៀនយើងថាការគិតបែបនេះគឺជាការល្ងង់ខ្លៅគាត់បានបង្ហាញថាសកលលោកយើងសពថ្ងៃនេះគឺមានធំធានគ្រប់គ្រាន់សម្រាប់ធ្វើឲ្យមនុស្សប្រាក់ត្រាំកោតអ្នកដែលកំពុងរស់នៅអាចខែទៅជាសិទ្ធិហើយថែមទាំងមានធនធានសល់ទុកសម្រាប់មនុស្សចំនួនក្រោយផងដែរគ្មានការកំណត់ពីទំហំនំមួយដុំនោះទេគឺអាស្រ័យលើយើងអ្នកធ្វើនំប្រសិនបើទំនុកបើសិនជានំក្នុងចិត្តរបស់អ្នកនៅតូចអ្នកចាំបាច់ត្រូវពង្រីកចិត្តរបស់អ្នកដើម្បីធ្វើនំឲ្យធំបានយើង
ban cham tha neu pe de tu ru tu dombong bong os trou ban bong ka lang mecha rong phep yon chi chran ban yom lang hom phnek puok kei ban ket tha prasan ba tosana tam tu ru tu nang trou chumnai teik doichneh nang leing min monuh te meu rong kon tiet hai ka bong ka khsae phep yon prakot chi nang trou banchop ta ka bong ka khsae phep yon trou ban banchop ru te min aich te neak phlat khsae phep yon ban chap dam luok phep yon robos puok kei te chi te oy krom hon tu ru tu mecah rong phep yon man chap dam manchang khsae phep yon na dai lobai lobai kan te khlang lang khlang lang rong phep yon chi chran trou ban bongkot lang thom kan te teu kan te thom teu nom kan te thom mne mne totuol neu phep rong rueang kan te khlang kal pi 2 3 chnam konlong te ni krom hon VCR ban bongko phol pah pel chang thom chupuh ka banchang kon hai neak phlat khsae phep yon trou yom mdong tiet ta na na nang te meu kon rue mơ bản đánh tù tốt tốt tiết kê gặp khuyên nâng mơ con tam VCR rồi bỏ phố kê chi mình khá ta vì anh chân mình rưu mình mến tê niệm phá lực xe phim dân bàn chạp bắt đầm lụa tới ôi mà chạc VCR tam rồi dịa hàng video nơi đầm chân nằm bằng buồn rồi bắt sắp rằm mùi tiếp xác xe phim dân VCR bàn tì kênh để thông chiên nơi tam rong phim dân bàn tè mà nô rập liên nét nơi tè tư mơ con nơi rong là tè mình nâng khai từ chia mà nuôi rong rương từ tam bảy chạy về chia để bán bằng cờ lần hơi mà nuôi căn từ miền càng nghe nâng căn từ miền lùi chậm lần chậm lần tâm nạn cao ti bầm mùi chúng nè nơi phep chớp stia phep chớp stia tan cho bàn cao lần chúng mua dương từ ngõ khnì về cao lần nơi phê đầy dương miền pành hà dương mình đang thả trâu thưa đôi mà đấy tê chúng mua pành hà để bán cờ lần dương khất không phá phá đồ rồi phớt bị pành hà phần tây dương mình ai cao na dương man chua bờ tia bạn hà hơi dương mình phía dìm đó xảy ở rùi phót nụ dương nâng rô ngư bạn hà khăn đẹp tròn lăng tròn lăng nịa rốt cây la mà rốt tôn rốt bốc chân chiêng hơi kren tay mình ách bần to từ tiệt nịa nịp bồn chúp nư ca tôi cũng nật trong ca sạch xề nịa vì nịu chúp nư xê tất cách tìm xa thật lệ cho bạn hà nị viên nâng ca lăng chung vô dương từng ngọt nịa nửa phê nà mùi ở vì đại sống khăn cứ trâu phía dìm đó xảy bạn hà có một nỗi ỏi bánh tam dì dì dường nếu ruột marathon phư vì đôi pra cầm lắng chất riêng cái rồi bỏ vụ kê prap thà mình ai tê tại chất rồi bỏ vụ kê thà tử ruột nếu bê vụ kê ban bóng bạch rồi nên này pra chất ngu tham bộ phôn này chất trời phô lờ nếu nì phôn ban chạp đâm sơ xê xa chết thầm mây vụ kê chạp đâm sơ xê vây đơn nghị sửu nếu bê đôi vụ kê ban bánh cho vụ kê ban như là rõm thà bạn rô khơi nơi đồng mọt xài cả chấp sĩ trở bàn bóng bạch nơi vì nơi dốc tôn tàn chô tư cổ lôc pro lôc nơi khăn ông tiếp xa mà đoàn tiết mình dù bật màn kê nâng bàn lùi để bàn khát bóng nộp một mình hơi phụ kê nâng miên à rõm phá sơ chế chiên nịp bằng tịch khả nà rục lùi miên bàn phụ kê nâng chạp đăng phê khai mà đoàn tiết bằng tè ai thơ ca kê phải bàn thuê bờ nê ai trở chấp sĩ nơi cần lây nà mùi tại chia chùm lời nô cư trở đọt xài về thơ cổ giang đến nê trong đây nè mình chọn thử đôi chi à cá sté tự do tự nơi khnông an hay tự tức mình xa đời xa cá sté tự do đôi chân này dương mình ai hai bàn tề ta trời phơi đôi mà đây đầm bay ở vía đầm nơi cá bàn thứ trời phát tự do xa chỉ thầm mày nơi pe nè chụp sté chụp bật phơi cái hơi ở một rì rô vị thi đôi sai nơi khnông chật rồi bọn nè đầm bay rô khơi nơi chung lại trời miên chùm lưu nâng miên tùm nốt chất chuyện nịch mình dù mình chạm nét nâng miên chùm lại đập nạ ca tì bàm bì mình trời cho chanh bánh hà chô vơ đần bàn mong riêng dương nơi rương khơi mùi ông bì xa có cả sĩ có chân chết chân mà nẹ đè bàn đám đàm rửa xây nơi lơ cả sĩ than rồi bỏ cực chân nắm tì mùi khuyên khơi rửa xây đọc chanh mộc tế chân nắm tì bì có mình tên khơi đọc chanh chân nắm tì bầy nâng chân nắm tì buôn có đôi kìa một đôi chân tì bàm rửa xây bàn miên ở rừng đó chạ sẻ khnir rập liên mai nơi khẳng cọng đầy hơi bê nụ rửa xây bàn đôi chân tì đầy vía bàn đó lân của phố chiên rửa thang ngày rừng tè bàm môi sạp đà về lối bàn của phố chiên học sập phịt đôi chân này cả sẽ có các bàn cáp rửa xây nụ lộ hai khai từ chiên nệm miền kết bàn khai chiên nệm miền bố kết chiên mà nụ để chế ọt thơm một sốc chất rung chẳng đôi mình bỏ bóng cho đồng nạc cao tì bàm bầy sau này da hơi sau này da chẳng đó loại bàn chẳng
ប្រសិនបើយើងនឹងខ្លាចទៅជាមនុស្សរងរឿងយើងនឹងត្រូវការជំនួយពីអ្នកដទៃយើងនឹងត្រូវការពួកគេដើម្បីទិញផលិតផលរបស់យើងទិញសេវាកម្មរបស់យើងឬដើម្បីជួយខ្លួនយើងប៉ុន្តែតាមជាក់ស្ដែងមានមនុស្សជាច្រើនទៀតតែដែលកំពុងតែខិតខំដូចយើងដែរក្នុងស្ថានភាពបែបនេះតើយើងធ្វើដូចម្តេចខ្លះដើម្បីទទួលបានជ័យជំនះតើយើងត្រូវធ្វើដូចម្តេចដើម្បីឲ្យទទួលលទ្ធផលច្រើនជាងនេះចំឡើយយ៉ាងសាមញ្ញគឺត្រូវសន្យាច្រើនហើយត្រូវផ្ដល់ឲ្យបានច្រើនអ្នកឲ្យបន្ថែមតែបន្តិចបន្តួចប៉ុណ្ណោះអាចធ្វើឲ្យមានសុខភាពល្អឬក៏ភាពខុសគ្នាបាននៅក្នុងសន្តាគារដ៏ល្អមួយមានបន្ទប់និងមានគ្រែគេងយ៉ាងស្អាតនៅសន្តាគារធំមួយទៀតគេផ្ដល់ជូនភ្ញៀវនៅចំណែកនំខេកឬបង្អែមសម្រាប់លាងមាត់នៅពេលល្ងាចព្រមទាំងមានកាហ្វេនិងក្រដាសអនាម័យនៅពេលព្រឹកមានមនុស្សជាច្រើនកំពុងលក់របស់ប្រើប្រាស់គ្រប់យ៉ាងនៅលើពិភពលោកអ្នកដែលលក់ដាច់ខ្លាំងគឺអ្នកដែលពូកែស្គាល់អ្នកទិញស្គាល់ប្តីប្រពន្ធនិងកូនរបស់អ្នកទិញចេះលក់យកចំណេញតិចនិងមានអ្វីបន្តិចបន្តួចសម្រាប់បន្ថែមឲ្យអ្នកទិញលើសពីអ្វីដែលអ្នកលក់ផ្សេងទៀតអ្នកត្រូវតែផ្ដល់ឲ្យដើម្បីឈ្នះអ្នកត្រូវតែផ្ដល់កាន់តែច្រើនដើម្បីក្លាយទៅជាអ្នករុងរឿងដំណាក់កាលទី9ការចាប់យកមុខរបរត្រឹមត្រូវនៅពេលអ្នកជួបនរណាម្នាក់លើកដំបូងសំណួរទី1ដែលគេច្រើនសួរគឺតើអ្នករកស៊ីអ្វីនេះដោយសារការងារគឺជាផ្នែកមួយសំខាន់បំផុតនៃជីវិតរបស់យើងវាក៏ជាចំណែកមួយលើកតម្លៃខ្លួនរបស់យើងថែមទៀតគេមានជំនឿលើយើងអាស្រ័យលើការងាររបស់យើងផងដែរនៅពេលគេបានដឹងពីអ្វីដែលយើងធ្វើគេនឹងមានអារម្មណ៍ហាក់ដូចជាបានស្គាល់យើងយើងមានអារម្មណ៍សោកស្ដាយចំពោះមនុស្សជាច្រើនដែលបានរស់នៅក្នុងក្តីសង្អស់សង្ឃឹមដោយសារការគ្មានមុខរបរច្បាស់លាស់ពួកគេគ្មានផែនការរីករាយក្នុងមុខរបររបស់ពួកគេឡើយប្រសិនបើយើងពិតប្រាកដក្នុងចិត្តអំពីអ្វីដែលយើងកំពុងធ្វើនោះយើងនឹងធ្វើវាបានល្អប្រសើរយើងសង្ឃឹមថាអ្នកកំពុងធ្វើអ្វីណែអ្នកចង់ធ្វើអស់ពីចិត្តអស់ពីកាយរបស់អ្នកប្រសិនបើមិនមែនទេចូលអ្នកចោតជាសំណួរចំពោះខ្លួនឯងថាតើកន្លែងណាដែលខ្ញុំចូលចិត្តប្រសិនបើអ្នកបោកពិបាកឆ្លើយនឹងសំណួរនេះចូលគិតអំពីការងារអ្វីដែលអ្នកធ្វើបានល្អបំផុតបន្ទាប់មកត្រូវសម្រេចចិត្តធ្វើវាដោយគាត់ត្រាវិទុកស្រមើស្រមៃអំពីវាហើយអះអាងប្រាប់ខ្លួនឯងថាអ្នកពិតជាអាចធ្វើវាបានសម្រេចដំណាក់កាលទី10វិធី5យ៉ាងដើម្បីក្លាយជាអ្នកមានចូលអនុវត្តតាមវិធី5យ៉ាងនេះអ្នកប្រកបជាក្លាយជាអ្នកមានមិនខានវិធីទី1វិធីរកលុយមនុស្សភាគច្រើនគិតថានេះជាវិធីដែលលំបាកបំផុតតាមពិតវាជាវិធីយ៉ាងងាយស្រួលបំផុតនៅចំពោះមុនយើងបានលើកឡើងពីវិធីនិងបច្ចេកទេសជាច្រើនស្ដីអំពីការរកលុយនេះជាប្រការ4យ៉ាងដែលយើងអាចប្រើក្នុងការរកលុយបានកលុយប្រើប្រាស់លុយរបស់អ្នកដទៃដើម្បីប្រកបរកស៊ីដែលនាំឲ្យចំណូលកើនឡើងសៀវភៅជាច្រើនដែលបានសរសេរអំពីការអនុវត្តវិធីនេះខគំនិតត្រូវប្រើគំនិតដើម្បីសម្រេចគោលបំណងរបស់យើងប្រសិនបើយើងមានគំនិតល្អល្អគំនិតរបស់យើងនឹងនាំលុយមកឲ្យយើងគំនិតរបស់យើងនឹងនាំនៅវត្ថុដល់ច្រើនដល់យើងចូលអានអំពីទំព័រខាងដើមឡើងវិញដើម្បីឲ្យអ្នកកាន់តែច្បាស់ពីចំណុចនេះកពេលវេលាប្រើប្រាស់ពេលវេលារបស់យើងដើម្បីបង្កើននៅផលិតភាពនិងបង្កើនចំណូលផ្ទាល់ខ្លួនប្រសិនបើអ្នកនៅតែសម្រេចការងារខ្លះដោយកាត់បន្ថយពេលវេលាដែលចំណាយសម្រាប់ការងារនោះនោះអ្នកនឹងមានពេលច្រើនទៀតសម្រាប់បង្កើនទ្រព្យសម្បត្តិខមនុស្សគឺជាធនធានដ៏សំខាន់គ្រាន់តែស្រមើស្រមៃថាប្រសិនបើអ្នកមានមនុស្ស100អ្នកកំពុងធ្វើការឲ្យអ្នកហើយអ្នកទទួលបានតែ 5% នៃចំណូល1,000ដុល្លាររបស់ពួកគេនោះអ្នកនឹងទទួលបាន 50,000 ដុល្លារក្នុងមួយឆ្នាំបន្ថែមបច្ចេកទេសនេះជាមួយបច្ចេកទេសផ្សេងទៀតដែលយើងបានរៀបរាប់មកហើយនោះអ្នកនឹងឃើញថាការរកលុយគឺជាផ្នែកមួយយ៉ាងងាយទី2សន្សំលុយប្រសិនបើអ្នកចង់ក្លាយជាអ្នកមានអ្នកត្រូវតែចេះសន្សំជន់សេវិកបានមានប្រសាសន៍ថាមនុស្សដែលបណ្ដាក់ទុនដោយមិនបានសន្សំទុកជាមុនគឺជាមនុស្សល្ងង់ភ្លឺភ្លើប្រសិនបើអ្នករកបាន 40,000 ដុល្លារក្នុងមួយឆ្នាំសម្រាប់ការងារក្នុងមួយជីវិតរបស់អ្នកចំនួន50ឆ្នាំនោះអ្នកនឹងអាចរកបាន2,000,000 ដុល្លារប្រសិនបើអ្នកអាចសន្សំ 10% នោះអ្នកនឹងមានលុយចំនួន 200,000 ដុល្លារអ្នកអាចមានសំណួរថាតើខ្ញុំអាចខ្លាចជាអ្នកមានយ៉ាងដូចម្តេចដោយគ្រាន់តែសន្សំតើខ្ញុំមិនចាំបាច់វិនិយោគទៅទីផ្សារមែនទេអ្វីដែលអ្នកមានអ្នកមានភាពច្រើនបានឃើញប
ានរកឃើញការយកប្រាក់ការយកការប្រាក់ធនាគារចំណេញបានការប្រាក់កាលណាមានគេខ្ចីយើងអាចទទួលបានការប្រាក់វិញកាលណាយើងផ្ញើលុយនៅធនាគារវិធីនេះមានលក្ខណៈសាមញ្ញទេប្រសិនបើយើងផ្ញើ10ដុល្លារហើយទទួលបានការប្រាក់ 5% នៅចុងបញ្ចប់យើងនឹងទទួលបានទឹកប្រាក់ចំនួន10.5 ដុល្លារប្រសិនបើយើងនៅតែបន្តផ្ញើប្រាក់10ដុល្លារនោះតទៅទៀតនោះយើងនឹងទទួលបានការប្រាក់មិនត្រឹមតែពី10ដុល្លារដើមប៉ុណ្ណោះទេប៉ុន្តែបានមកពី50សេនផងដែរនៅចុងបញ្ចប់នៃវគ្គក្រោយទឹកប្រាក់របស់យើងនឹងកើនឡើងដល់ 11.03 ដុល្លារដូច្នេះការសន្សំប្រាក់ក្នុងករណីមួយធ្វើឲ្យទឹកប្រាក់របស់យើងនឹងកើនឡើងយ៉ាងឆាប់រហ័សសំណួរពិតប្រាកដអំពីការសន្សំគឺមិនមែនថាតើទឹកប្រាក់របស់យើងនឹងកើនឡើងដែរឬទេប៉ុន្តែតើវានឹងកើនឡើងលឿនប៉ុណ្ណាដើម្បីឆ្លើយនឹងសំណួរនេះយើងមានវិធីសាស្ត្រមួយក្នុងការគណនាការកើនឡើងមួយធ្វើជាពីរនៃទឹកប្រាក់របស់យើងទៅតាមអត្រាការប្រាក់ណាមួយដើម្បីប្រើវិធីនេះអ្នកគ្រាន់តែបែងចែកការប្រាក់ដែលអ្នកទទួលបានពីទឹកប្រាក់របស់អ្នកជា72លទ្ធផលដែលទទួលបានគឺជាចំនួនពេលវេលាដែលត្រូវការដើម្បីឲ្យទឹកប្រាក់របស់យើងកើនឡើងមួយធ្វើជា2ឧទាហរណ៍ប្រសិនបើប្រាក់ខែដែលទទួលបានមានចំនួន 10% គ្រាន់តែយក10ចែកនឹង72អ្នកនឹងឃើញថាយើងត្រូវការ 7.2 ក្នុងមួយឆ្នាំទើបចំនួនទឹកប្រាក់នោះកើនឡើងមួយធ្វើជា2នេះគឺជាឧបករណ៍ខ្លះខ្លះអាស្រ័យដោយអត្រាការប្រាក់ខុសៗគ្នាអត្រាការប្រាក់ចំនួនឆ្នាំដើម្បីឲ្យទឹកប្រាក់កើនទ្វេដងជារៀងអត្រាការប្រាក់0ជារៀងរហូតអត្រាការប្រាក់5ចំនួនដើមឆ្នាំដើម្បីឲ្យទឹកប្រាក់កើនទ្វេដង14.4ឆ្នាំអត្រាការប្រាក់10ចំនួនឆ្នាំដើម្បីឲ្យទឹកប្រាក់កើនទ្វេដង7.2ឆ្នាំអត្រាការប្រាក់15ចំនួនឆ្នាំដើម្បីឲ្យទឹកប្រាក់កើនទ្វេដង4.8អត្រាការប្រាក់ចំនួន20ចំនួនឆ្នាំដើម្បីឲ្យទឹកប្រាក់កើនទ្វេដង3.6ឆ្នាំ3ការប្រាក់សរុបមានវិធី7យ៉ាងដើម្បីបង្កើនការប្រាក់សរុបវិធីទាំងនេះមានកដាក់ប្រាក់នៅក្នុងធនាគារខទិញបានធានារ៉ាប់រងជីវិតកវិនិយោគក្នុងវិស័យសិល្បៈខទិញបានភាគហ៊ុនងវិនិយោគដូចជាទំនិញមាសប្រាក់និងពេជ្រចរប្រកបមុខរបរផ្ទាល់ខ្លួនឈរទិញនិងលក់អចលនទ្រព្យសូមកុំព្យាយាមធ្វើទាំងអស់ខាងលើនេះឲ្យសម្រេចក្នុងពេលតែមួយការធ្វើម្ដងទាំងអស់គឺជាបន្ទុកមួយដ៏ធំប៉ុន្តែបើសិនជាធ្វើទៅតាមដំណើរយើងអាចសម្រេចបានយ៉ាងងាយ4ការធ្វើវិនិច្ឆ័យភាគទានមនុស្សមួយចំនួននឹកឆ្ងល់ថាហេតុអ្វីបានជាយើងត្រូវបងវិភាគទានការបងវិភាគទានគឺជាគោលការណ៍ជាសកលមួយប្រសិនបើយើងបរិច្ចាគ 10% នៃចំនួនរបស់យើងធ្វើទៅជាវត្តអារាមសាលារៀនផ្លូវថ្នល់កុមារកំព្រាឬទៅឲ្យអង្គការសប្បុរសណាមួយនោះយើងនឹងកាន់តែមានបានខ្លាំងទៅឡើងជាធ្នូត្រឡប់មកវិញ5ថមវ៉ុលហ្វបានមានប្រសាសន៍ថាមនុស្សចំនួនមុនបានត្រួសត្រាយផ្លូវថ្នល់ដែលយើងកំពុងធ្វើដំណើរនឹងជីអណ្ដូងទឹកស្អាតដែលយើងកំពុងប្រើប្រាស់ចំណែកយើងគឺជាអ្នកជំពាក់មនុស្សចំនួនក្រោយវិញយើងត្រូវមានកាតព្វកិច្ចសាងផ្លូវថ្នល់ថ្មីនិងអណ្ដូងទឹកថ្មីជាដើមយើងម្នាក់ៗគឺជាសមាជិកនៃសង្គមយើងជំពាក់មនុស្សចំនួនមុនដែលបានផ្ដល់នូវអ្វីៗដោយសប្បុរសដល់យើងដូច្នេះនៅពេលមានការស្នើសុំមកយើងធ្វើការដោយស្ម័គ្រចិត្តការផ្ដល់ជាគំនិតផ្ដល់ជាលុយកាក់ជាទ្រព្យជាទេពកោសលជាការដឹកនាំឬក៏ផ្ដល់ជាកម្លាំងដើម្បីជួយដល់សហគមន៍វត្តអារាមឬសហគមន៍យើងគួរតែជួយកាលណាយើងអាចមានលទ្ធភាពជួយមនុស្សដែលមានការរស់នៅប្រកបដោយរបៀបរៀបរយគឺជាមនុស្សដែលកំពុងតែរួបរួមគ្នាធ្វើសកម្មភាពអ្វីមួយយ៉ាងដើម្បីជួយដល់អ្នកដទៃ Michael Jackson និង Lionel Richie បានរួបរួមគ្នាហើយបាននិយាយថាយើងត្រូវធ្វើអ្វីមួយយ៉ាងដើម្បីជួយសង្គ្រោះជនជាតិ A ជប៉ីពួកគេបានបង្កើតនៅជំរឿមួយបទមានចំណងជើងថាយើងរស់នៅក្នុងពិភពលោកតែមួយតាមរយៈជំរឿប្រវត្តិសាស្ត្រនេះយុវជនបានមើលឃើញពីគំរូនៃការធ្វើចំនួនបែបថ្មីមួយគឺចំនួនបែបសហប្រតិបត្តិការជាជាងការប្រកួតប្រជែងតារាចម្រៀងល្បីៗ43នាក់
បានរួមគ្នាបរិច្ចាគតាមរយៈការច្រៀងនិងការសម្ដែងដោយឥតគិតថ្លៃគ្រប់ពេលវេលានោះគឺជាការស្នេហាជាតិបំផុតវាបានធ្វើឲ្យអ្នករាល់គ្នាមានអារម្មណ៍ល្អក្នុងការចូលរួមគេបានទទួលចំណូលជាង40លានដុល្លារជោគជ័យនេះបានបណ្ដាលឲ្យមានសកម្មភាពស្នេហាជាតិផ្សេងទៀតដូចជា Bob Geldof និង Bill Graham និងអ្នកសម្ដែងល្បីៗជាច្រើនអ្នកទៀតចូលរួមបរិច្ចាគនឹងការខិតខំរបស់ពួកគេមនុស្សជាង1លាននាក់បានច្រៀងដំណើរគ្នានៅពេលដែលការប្រគំតន្ត្រីធ្វើឡើងនៅក្នុងទីក្រុង London និងទីក្រុង Philadelphiaចូលពីនិតករណីរបស់មនុស្សកំពូលម្នាក់គឺ Dell Smith ដែលពីមុនជានាយកគណៈកម្មាធិការប្រតិបត្តិនៃក្រុមហ៊ុនអាកាសចរ Evergreen Airlines ដែលជាក្រុមហ៊ុនឯកជនធំបំផុតនៅអាមេរិកមកបានធ្វើឲ្យបានទៅជួបជាមួយ Dell នៅ MC Meanwhile ហើយពួកគេបានជជែកអំពីការស្នេហាជាតិក្រៅពីនេះពួកគេជជែកអំពីកុមារភាពនិងការធ្វើជំនួញដែលបានសង្កត់ធ្ងន់ទៅមុខចំនួនដែលកើតបានធ្វើកាលពីនៅក្មេងដើម្បីឲ្យដឹងច្បាស់ថែមទៀតយើងសូមបង្ហាញអ្នកឲ្យបានយល់អំពីដែលកើតគឺជាក្មេងកំព្រាតាំងពីអាយុ7ឆ្នាំហើយ Grandma Smith បានយកកើតទៅចិញ្ចឹមនៅក្នុងផ្ទះរបស់នាងនាងបានប្រាប់ដែលថាយើងត្រូវមានជំនឿលើការងារហើយការងារគឺជាឱកាសសម្រាប់យើងនាងបានឲ្យកើតនៅឯកសារមួយច្បាប់ស្ដីអំពីការកើតនិងវិធីធ្វើឲ្យខ្លាចទៅជាអ្នកមានដែលសរសេរដោយNapoleon Hill ដែលបានផុសគំនិតតាំងពីកើតមានអាយុ7ឆ្នាំកើតហ៊ានទៅខ្ចីលុយពីធនាគារមួយចំនួន 2.5 ដុល្លារហើយកើតបានសម្ដៅទៅធនាគារមួយផ្សេងទៀតដើម្បីខ្ចី 2.5 ដុល្លារបន្ថែមទៀតលុយទាំងអស់នេះកើតបានយកទៅទិញប្រដាប់កាត់ស្មៅមួយហើយរកស៊ីកាត់ស្មៅមកដល់ឆ្នាំ1941កើតមានអាយុ11ឆ្នាំគាត់សន្សំបាន100ដុល្លារចំពោះការប្រួយផ្ដើមគំនិតរបស់ខ្លួនឯងគាត់រកបានចំណូលដែលអាចទិញផ្ទះមួយខ្នងតម្លៃ1200ដុល្លារសម្រាប់ Grandma Smith ដោយការសងរំលោះម្ដង100ដុល្លារនៅពេលគាត់ចូលរៀនមហាវិទ្យាល័យ Grandma Smith បានអនុញ្ញាតឲ្យ Dell ខ្ចីលុយដើម្បីប្រើប្រាស់ក្នុងការសិក្សារហូតគាត់បានបញ្ចប់មហាវិទ្យាល័យនៅពេលដែលគាត់បានបញ្ចប់ការសិក្សានៅមហាវិទ្យាល័យគាត់បានចូលបម្រើការងារក្នុងកងកម្លាំងអាកាសចរតែកើតបានត្រឹមតែដឹងថាកើតគឺជាមនុស្សងងឹតពណ៌ប៉ុណ្ណោះគេមានអនុញ្ញាតឲ្យកើតធ្វើការហោះហើរទេកើតបានប្រាប់ខ្លួនកើតថាមិនអីទេខ្ញុំជាសហគ្រិនម្នាក់នៅពេលដែលខ្ញុំចេញទៅខ្ញុំនឹងរកលុយឲ្យបានច្រើនគ្រប់គ្រាន់ដើម្បីទិញឧធំភេកជ្ជៈផ្ទាល់ខ្លួនប្រកបណាស់នៅពេលដែលកើតមានអាយុ25ឆ្នាំកើតបានទិញឧធំភេកជ្ជៈលើកទី1របស់កើតឲ្យមកដល់ឥឡូវនេះដែលស្មីតបានខ្លាចជាក្រុមហ៊ុនមួយដែលកំពុងដំណើរការពេញពិភពលោកជាមួយនឹងឧធំភេកជ្ជៈចំនួន26គ្រឿងដែលកំពុងប្រតិបត្តិការថ្ងៃមួយនៅក្នុងការិយាល័យរបស់កើតនៅក្នុងសិក្ខាសាលាមួយរបស់ក្រុមហ៊ុន Dell បាននិយាយទៅកាន់ Mark មានរឿងមួយក្មេងមិនអាចធ្វើទៀតទេ Mark បានសួរនោះគឺជារឿងអ្វីពួកគេមិនអាចខ្ចីប្រាក់ពីធនាគារបានទៀតឡើយម៉ាកបានមានប្រសាសន៍ថាដូច្នេះយើងនាំគ្នាបង្កើតធនាគារសម្រាប់កុមារទៅបង្កើតមកគាត់បានធ្វើដំណើរតាមឧធំភេកជ្ជៈអស់រយៈពេល1ម៉ោងនៅពេលដែលគាត់ត្រឡប់មកវិញយន់ណាណិនសលដែលជាមនុស្សសំខាន់ម្នាក់របស់ដែលបានប្រាប់ថាយើងមានដំណឹងល្អដែលបានចាប់ផ្ដើមធនាគារមួយឈ្មោះធនាគារសហគ្រាសសេរីហើយបានប្រកប្រាក់ចំនួន 25,000 ដុល្លារជាគម្រោងមិនរកប្រាក់ចំណេញនេះជាទង្វើមួយដែលធំដែលចំជាអ្នកស្នេហាមនុស្សជាតិមែននៅពេលដែលស្នងការធនាគារបានបិទធនាគារដោយហេតុថាការដែលឲ្យកុមារចុះហត្ថលេខានៅលើកូនត្រាវាជារឿងមួយមិនសមស្របច្បាប់ដែលបានកោះហៅមេធាវីរបស់លោកដើម្បីមកជួយដោះស្រាយលៃយ៉ាងណាឲ្យធនាគារអាចដំណើរការទៅបានពួកគេក៏បានដោះស្រាយរួចដោយលែងឲ្យកុមារខ្ចីលុយតទៅទៀតប៉ុន្តែពួកគេបានផ្ដល់វាជាប្រាក់ឧបត្ថម្ភដល់កុមារវិញពួកគេបានផ្លាស់ប្ដូរឈ្មោះទៅជាមូលនិធិសហគ្រាសសេរីសម្រាប់កុមាររបស់ Mark Victor Hansen ពួកគេបានផ្ដល់ប្រាក់ឧបត្ថម្ភដល់កុមារប៉ុន្តែសង្ឃឹមថាពួកគេនឹងសងវិញដោយមានការប្រាក់ប្រុសធ្វើបែបនេះដើម្បីឲ្យកុមារជំនាន់ក្រោយអាចខ្ចីតទៅទៀត
Kumarep Roy nek tu tiang protes ban tutu prak somrap kumrong freng-freng je chran hai che tu teu puok ke ban som mok veng 100% tieng ni sot song tae che merin no min damlai muoy neu knong sahakri serai sticker robos Tommy kumar toy mne neu knong vihia robos yeung neu chne Huntington ban chanh mok krau bontep pi vie ban lue khnyom nigei om pi sahakri pdol monithi serai somrap kumar kumar noh ban chap dai khnyom hai nigei tha khnyom chmuh Tommy Tiki ខ្ញុំ មាន អាយុ 6 ឆ្នាំ ហើយ ខ្ញុំ ចង់ ខ្ចី លុយ 2 មូលនិធិ របស់ កុមារ ខ្ញុំ ក៏ បាន ប្រាប់ ថា ថូមី នោះ គឺ ជា គោល ដៅ របស់ ពួក យើង មួយ ក្នុង ការ ឲ្យ ប្រាក់ កម្ចី ទៅ កុមារ ពួក មក ដល់ នឹង ពេល នេះ កុមារ ទាំង អស់ សិត តែ បាន សាង សង ប្រាក់ មក វិញ តើ ឯង ចង់ ធ្វើ អ្វី វា បាន និយាយ ថា ចាប់ តាំង ពី ខ្ញុំ មាន អាយុ 4 ឆ្នាំ មក ម្ល៉េះ ខ្ញុំ មាន ទស្សនៈ វិស័យ មួយ ថា ខ្ញុំ ត្រូវ នាំ សន្តិភាព ក្នុង ពិភព លោក ខ្ញុំ ចង់ បង្កើត ជា sticker មួយ ដែល មាន ពាក្យ ថា ចូល ស្រឡាញ់ សន្តិភាព ការ កសាង សន្តិភាព ដើម្បី ឲ្យ យើង ទាំង អស់ គ្នា ខ្ញុំ និយាយ ថា ខ្ញុំ សូម ត្រឹម ត្រូវ គំនិត នេះ វា ត្រូវ ការ 455 ដុល្លារ ដើម្បី ផលិត sticker ចំនួន 1000 សន្លឹក មូលនិធិ សហគ្រាស សេរី កុមារ Mark Victor Hansen បាន សរសេរ សែក មួយ ឲ្យ ទៅ រោង ពុំ ដែល កំពុង តែ បោះ ពុំ sticker ឪពុក របស់ Tommy បាន មក ខ្សឹប ដាក់ ត្រចៀក ខ្ញុំ ថា ប្រសិន បើ វា មិន សង ប្រាក់ មក វិញ តើ អ្នក នឹង រឹប អូស កង របស់ វា ឬ ខ្ញុំ និយាយ ថា គ្មាន ទេ កុមារ ម្នាក់ ម្នាក់ កើត មក ដោយ ញ៉ាំ មក នៅ ជាមួយ នឹង ភាព ស្មោះ ត្រង់ ភក្តី និង ក្រុម សិលធម៌ ពួក គេ ត្រូវ ការ ឲ្យ យើង បង្រៀន អ្វី ផ្សេង ថែម ទៀត ខ្ញុំ សង្ឃឹម ថា វា នឹង សង មក វិញ ជា មិន ខាន ប្រសិន បើ អ្នក មាន កូន ម្នាក់ ដែល មាន អាយុ លើស ពី 9 ឆ្នាំ ចូល ឲ្យ ពួក គេ ធ្វើ ការ រក លុយ ជាមួយ នឹង អ្នក ណា ម្នាក់ ដែល មាន លក្ខណៈ ស្មោះ ត្រង់ និង មាន សីលធម៌ ល្អ ដើម្បី ឲ្យ វា អាច រៀន គោល ការណ៍ ល្អ ល្អ ទាំង នោះ តាំង ពី នៅ តូច យើង បាន ផ្ដល់ កាសែត ថត សំឡង ទាំង អស់ របស់ យើង ឲ្យ ទៅ Tommy ហើយ វា បាន ស្ដាប់ កាសែត នីមួយ នីមួយ ទាំង អស់ ចំនួន 21 ដង ហើយ គេ ក៏ បាន រៀន ពី គំនិត កាសែត ទាំង នោះ កាសែត មួយ និយាយ ថា ត្រូវ ចាប់ ផ្ដើម ដោយ ការ លក់ ជានិច្ច Tommy បាន បញ្ចុះ បញ្ចូល ឪពុក របស់ ខ្លួន ឲ្យ បើក ឡាន ជូន គេ ទៅ កាន់ ផ្ទះ របស់ Ronald Reagan Tommy បាន ចុច កណ្ដឹង ហើយ អ្នក យាម របង ក៏ បាន ចេញ មក ក្រៅ Tommy បាន បង្ហាញ អំពី ការ លក់ ដូរ របស់ ខ្លួន ក្នុង រយៈ ពេល 2 នាទី អ្នក យាម របង បាន ដក លុយ ចេញ ពី ក្នុង ហោប៉ៅ ហុច ទៅ ឲ្យ Tommy 1.5 ដុល្លារ ហើយ និយាយ ថា នេះ លុយ ខ្ញុំ ចង់ បាន sticker មួយ ចាំ មួយ ផ្លេត ខ្ញុំ នឹង ហៅ អតីត ប្រធានាធិបតី ឲ្យ ជួយ ទិញ ខ្ញុំ បាន សួរ ថា ហេតុ អ្វី បាន ជា ឯង ហៅ ឲ្យ អតីត ប្រធានាធិបតី មក ទិញ វា បាន និយាយ ថា អ្នក និយាយ នៅ ក្នុង កាសែត ថា យើង ត្រូវ តែ សុំ ឲ្យ មនុស្ស គ្រប់ គ្នា ជួយ ទិញ ខ្ញុំ និយាយ ថា ខ្ញុំ បាន និយាយ អញ្ចឹង មែន ខ្ញុំ ជា អ្នក ខុស វា បាន ផ្ញើ sticker មួយ ទៅ ឲ្យ Mikhail Gorbachev ដោយ ភ្ជាប់ ជាមួយ នៅ វិក្កយបត្រ 1 ដុល្លារ 1.5 ដុល្លារ Gorbachev បាន ផ្ញើ លុយ ឲ្យ វា 1.5 ដុល្លារ ដោយ មាន ភ្ជាប់ ជាមួយ នៅ រូបភាព 1 សន្លឹក ដែល សរសេរ ថា ធ្វើ ដើម្បី សន្តិភាព ណា Tommy ហើយ បាន ចុះ ហត្ថ លេខា ថា ប្រធានាធិបតី Mikhail Gorbachev ដោយ សារ ខ្ញុំ ជា អ្នក ប្រមូល ហត្ថ លេខា ខ្ញុំ បាន ប្រាប់ Tommy ថា ខ្ញុំ នឹង ឲ្យ ជាង 500 ដុល្លារ សម្រាប់ ហត្ថ លេខា របស់ Gorbachev វា និយាយ ថា ខ្ញុំ មិន លក់ ទេ អរគុណ ណាស់ ខ្ញុំ និយាយ ថា Tommy ឯង ដឹង ទេ ខ្ញុំ មាន ក្រុម ហ៊ុន ច្រើន ណាស់ កាល ណា ឯង ធំ ឡើង ខ្ញុំ ចង់ ជួល ឯង ឲ្យ ធ្វើ ការ ឲ្យ ខ្ញុំ នេះ ឯង កំពុង តែ និយាយ លេង សើច មែន ទេ Tommy បាន ឆ្លើយ កាល ណា ខ្ញុំ ធំ ជាង នេះ ខ្ញុំ នឹង ជួល អ្នក ឲ្យ ធ្វើ ការ ឲ្យ ខ្ញុំ ទៅ វិញ ទេ Matthew Shaw ជា អ្នក កាសែត បាន សម្ភាស Tommy Tommy អស់ រយៈ ពេល 6 ម៉ោង គាត់ បាន សួរ Tommy ថា តើ អ្វី ខ្លះ ដែល Tommy គិត ថា ជា ឥទ្ធិពល របស់ គេ ចំពោះ សន្តិភាព នៃ ពិភព លោក Tommy បាន និយាយ ថា ខ្ញុំ គិត ថា ខ្ញុំ មិន ទាន់ ធំ គ្រប់ គ្រាន់ នៅ ឡើយ ទេ ខ្ញុំ គិត ថា ទោះ តែ យើង មាន អាយុ 8 ឬ 9 ឆ្នាំ ទើប អាច បញ្ឈប់ រាល់ សង្គ្រាម ទាំង អស់ នៅ លើ ពិភព លោក Matthew បាន សួរ ថា តើ អ្នក ណា ខ្លះ ជា គំរូ សម្រាប់ ឯង Tommy បាន ឆ្លើយ ថា ឪពុក របស់ ខ្ញុំ George Byrne Wally Joyner និង Victor Hansen Tommy បាន ដើរ តាម គំរូ ល្អ ៗ របស់ ពួក គេ Tommy បាន មាន គោលដៅ 9 សម្រាប់ ខ្លួន ទី 1 ខ្ចី ប្រាក់ ពី ធនាគារ ទី 2 បោះ ពុម្ព sticker ទី 3 បង្កើត ផ្នែក ផែនការ
đâm bay ở prạ cùng chảy buồn vang vô pi đồng biếp quân vô prạp kỳ pram cho tua ban a sai than rồi bỏ mây đặng nằm pram mùi sơ xe xe mất tơ cổ bà thê nê tơ bà đầy nâng mây đặng nằm nây bà tên xem xe hay phía nhà sĩ khờ tơ oi nẹ tình nụ pram pi nì dây tơ căn nẹ cục khní ông pi xôn tơ phía pram bay pro kát tam kà xe ông pi mốc chung nuôi đồ bọc nhóm pram buồn ban pro kát prap tơ tam xa la riêng bà chá bọn nì thô mì ban sĩ khờ rồi bọc luôn o chung nuôn ban lộ sticker របស់ខ្លួនអស់ចំនួន25,500សន្លឹកហើយបានសងប្រាក់កម្ចីចំនួន455ដុល្លារទៅឲ្យមូលនិធិសហគ្រាសសេរីសម្រាប់កុមារ Mark Victor Hansen ប្រសិនបើអ្នកត្រូវការ sticker របស់ Tommy មួយសន្លឹកសូមផ្ញើ3ដុល្លារទៅកាន់ទៅឲ្យ Tommy Tiki 17283 Word Street Fontaine Valley CA 92708ដំណាក់កាលទី11ការបង្កើតគោលបំណងខ្ពស់យើងសូមលើកទឹកចិត្តលោកអ្នកឲ្យមានគោលបំណងខ្ពស់សូមរំលឹកថាវាមិនមានការខាតបង់ប្រកាសអ្វីទេគ្រាន់តែមានសុបិនល្អប្រសិនបើអ្នកមិនដឹងថាអ្វីខ្លះជាគោលដៅរបស់អ្នកដើម្បីអាចឈានទៅកាន់ភាពរុងរឿងបានចូលធ្វើការសម្ភាសខ្លួនឯងនេះគឺជាសំណួរខ្លះៗដែលអ្នកអាចសួរបានទី1តើខ្ញុំកំពុងរងចាំអ្វីទី2តើអ្វីខ្លះជាទេពកោសលពិតប្រាកដរបស់ខ្ញុំទី3តើខ្ញុំពិតជាចង់ធ្វើអ្វីនឹងខ្លះទៅជាអ្វីមែនទេទី4តើអ្វីខ្លះជាទំនើបរបស់ខ្ញុំទី5តើមានទំនើបណាមួយក្នុងចំណោមទំនើបទាំងនោះដែលនាំឲ្យខ្ញុំមានការឈប់សម្រាក6តើខ្ញុំពិតជាហ៊ានប្រថុយគ្រោះថ្នាក់ដែរឬទេ7ប្រសិនបើខ្ញុំបានធ្វើអ្វីដែលខ្ញុំចង់ធ្វើពិតប្រាកដទៅការងារនោះជាអ្វី8តើអ្វីដែលបញ្ឈប់ឲ្យខ្ញុំមិនអោយធ្វើការក្នុងរយៈពេលនេះតើ9តើអ្វីខ្លះជាចំណុចខ្លាំងរបស់ខ្ញុំដូចជាពូកែខាងទំនាក់ទំនងជាមួយមនុស្សពូកែខាងគ្រឿងម៉ាស៊ីនពូកែខាងលេខលក្ខ10តើខ្ញុំចូលចិត្តសេពគប់ជាមួយអ្នកណាខ្លះជាមួយគ្រូបង្រៀននាយកឬអ្នកលក់អ្នកដូរកីឡាករឡាក់11តើខ្ញុំត្រូវវិនិយោគបន្ថែមទៀតទៅលើការបំណងបណ្ដាលឬការអប់រំដើម្បីឈានដល់ចំណុចដែលខ្ញុំចង់បានឬ12ហេតុអ្វីបានជាខ្ញុំមិនធ្វើការក្នុងពេលនេះ13តើគំនិតសំខាន់អចារ្យរបស់ខ្ញុំមានអ្វីខ្លះ14តើខ្ញុំបានសរសេរគំនិតទាំងនោះទុកហើយឬនៅដំណាក់កាលទី12ការប្រកាសប្រជាក្នុងសកម្មភាពរបស់អ្នកកាលណាអ្នកបានកំណត់គោលដៅរបស់អ្នករួចហើយសូមកុំអោយមានអ្វីមួយមករារាំងអ្នកមានបុរសវ័យក្មេងម្នាក់ចង់រកការងារធ្វើក្នុងអំឡុងពេលដែលសេដ្ឋីក្នុងអំឡុងពេលដែលសេដ្ឋកិច្ចធ្លាក់ចុះគាត់បានអានការផ្សព្វផ្សាយមួយដែលត្រូវនឹងសមត្ថភាពរបស់គាត់ឥតខ្ចោះគាត់បានធ្វើដំណើរទៅកាន់ក្រុមហ៊ុននោះហើយឃើញមនុស្សត្រឹមតែ37អ្នកប៉ុណ្ណោះកំពុងឈរជាជួរនៅមុខគាត់គាត់អាចឈរក្នុងជួររងចាំហើយប្រហែលជាមិនមានឱកាសដកកើតប៉ុន្តែគាត់បានសរសេរសម្បត្តិមួយតូចមួយហុចទៅឲ្យលេខាក្រុមហ៊ុនឲ្យយកទៅឲ្យលោកថៅកែដែលកំពុងតែធ្វើការសម្ភាសសម្បត្តិនោះសរសេរយ៉ាងសាមញ្ញថាសូមលោកកុំអាលសម្រាប់ជ្រើសរើសអ្នកណាម្នាក់អីមុនពេលដែលលោកបានសម្ភាសមនុស្សនៅក្រៅលេខរៀងទី38 James Henry ទី3នាទីក្រោយមកលោកនាយកបានចេញមកក្រៅហើយដល់ឈ្មោះទៅកាន់ពេតពោថាការច្នៃប្រឌិតនិងគំនិតដូចផ្ដើមគឺជាលក្ខណៈដែលខ្ញុំកំពុងតែរកចាំខ្ញុំទទួលអ្នកឲ្យធ្វើការហើយ